บัดนี้สู้ผมหมายบางปอนទាំងអស់គ្នាបានថ្ងៃនេះចំតែយើងព្យួរនៅក្នុងភូមិម្ដងមិនអត់បានទៅណាឆ្ងាយទេនៅក្រោយផ្ទះយីងាត់ពុំខ្ទិញ